សហការផលិតដោយ Rofa Chem Group នាំចូលនិងចែកចាយប្រេងកូឡាប្រេងខ្យល់និងប្រេងរឹតគ្រប់ប្រភេទភូមិច្រោះនឹកអានុងសានឹករឿងកាលពីកុមារវាស្រែចំការជីលើខ្នងកូពេលមេឃត្រជាក់ធ្លាក់ខ្យល់ជំនោវាស្រែខ្ញុំធ្លាប់គ្រៀលកូខ្យល់ជំនោពីទឹកមីរដេសាភ្លៀងធ្លាក់ត្រជាក់សុខសានកសិករភូមិខ្ញុំគ្រប់ប្រាណយាយតាពូមីងស្ទូងដងរស់ភ្ជួរភូមិច្រំគោកចាក់ណាសោទៀងមូលសន្តិទូរីព្រែកពោយើងកសិកររស់ដល់ហើយដំណាំស្រុកស្រីសន្ធោបណ្ដូលចិត្តអើយមានតែអ្នកហើយជួយខ្ញុំឲ្យស្បើយហើយពីទុក្ខាស្រីសហកាន់ព្រៀបល្អដោយទេវតាលោកចាំជួយគុំគ្រងរង្សាកសិករគ្រប់គ្នាបានសុខសានភូមិច្រោះបេះដូងកាំងសិកជាកូននាងស្រីសន្ធោចិត្តសែនស្មងសស្រឡាញ់ស្រុកណាស់រូបខ្ញុំបានរស់មកដល់ថ្ងៃនេះគ្រប់មុខវិជ្ជាចំណេះបានដឹងចេះនៅស្រីសន្ធោជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះក្រុមការងារនាងខ្ញុំបានមកដល់ទីទួលបាសានដែលជាទីទួលប្រវត្តិសាស្ត្រមានអ្នកបង្កប់ទៅដោយសាវតានៃអង្គព្រះមហាក្សត្រខ្មែរចំនួនមុនគឺទីអារាមព្រះរាជនិវេសនដ្ឋានស្រីសឈរហៅវត្តស៊ីធរទីអារាមប្រវត្តិសាស្ត្រនេះស្ថិតនៅភូមិស៊ីធរខាងលិចឃុំស៊ីធរស្រុកសាច់កណ្ដាលខេត្តកណ្ដាលសូមអញ្ជើញអស់លោកលោកស្រីអ្នកនាងកញ្ញាទស្សនានិងស្វែងយល់ជាមួយនឹងខ្ញុំដោយមេត្រីទូលបាសានជាអតីតរាជវាំងរបស់ព្រះបរមរាជាចៅពញាយ៉ាតជាខ្សែខ្មែរចុងក្រោយដែលបានរឺរាជធានីពីទីក្រុងអង្គរចុះមកខាងក្រោមត្រង់ម្ដុំខាងកើតទន្លេ4មុខនេះនៅក្នុងគ្រិស្តសករាជ1431រួចព្រះអង្គរឺរាជវាំងពីទូលបាសាននេះជាបន្តទៀតព្រោះតែជួបនៅបញ្ហាទឹកចំនួននីរដូវវស្សាបន្ទាប់ពីការគង់នៅក្នុងរយៈពេលប្រមាណឆ្នាំបន្ទាប់មកទើបធ្វើឲ្យបរិវេណអារាមវត្តបរិនិវេសនដ្ឋានស្រីសជោហៅវត្តស៊ីតូនេះមានទីធ្លាធំទូលាយណាស់
វិហារប្រហែលជាកសាងក្នុងរជ្ជកាលស្ដេចស្រីសុគន្ធបុត្រព្រះវិហារនេះមានការជួសជុលជាហូរហែបន្តបន្ទាប់ហើយបច្ចុប្បន្នក៏កំពុងតែធ្វើការជួសជុលដូរសន្លឹកទ្វារទាំងអស់សាជាថ្មីឡើងវិញផងដែរនៅជាប់ខឿនព្រះវិហារបែកខាងត្បូងមានអគារតូចមួយឈ្មោះថាព្រះវិហារព្រះសម្មាសម្ពុទ្ធរីឯនៅខាងជើងឆ្ងាយពីព្រះវិហារបន្តិចមានអគារតូចមួយទៀតឈ្មោះថាព្រះរាជនិវេសនដ្ឋានស្រីសរជោដែលនៅខាងក្នុងមានតាំងរូបចម្លាក់ថ្មស្រីសរជោអស់លោកអ្នកប្រកាសជាជ្រាបរួចហើយថាស្រីសរជោនេះគឺជាស្នំឯករបស់ស្ដេចស្រីសុគន្ធបុត្រនិងត្រូវជាបងស្រីបង្កើតរបស់នីកនដែលក្រោយមកបានឡើងបុណ្យរហូតដល់លួងព្រះស្ដេចកននៅចំពីខាងលិចព្រះវិហារមានចាត់ដីចំណាស់ធំមួយសង់ពីដំអិតនៅរក្សាទ្រង់ទ្រីបានល្អស្អាតនៅឡើយពេលដែលយើងខ្ញុំសួរនាំចាស់ចាស់ពីចាត់ដីធំនេះទៅធ្វើឲ្យយើងខ្ញុំមានអារម្មណ៍រំភើបញាប់ញ័រមែនទែនព្រោះនេះជាព្រះចាត់ដីព្រះបរមរាជាចៅពញាយ៉ាតដ៏មិនគួរឲ្យជឿរីឯនៅខាងកើតព្រះវិហារវិញក៏មានចាត់ដីចំណាស់ចំណាស់ចំនួន4ដែរដោយចាត់ដីមួយមានរាងមូលនៅជាប់ខឿនព្រះវិហារហើយចាត់ដីធំធំ3ទៀតឃើញនៅសល់តែខឿនខាងក្រោមមិនឃើញតួចាត់ដីទីនឹងត្រូវបានរុំព័ទ្ធដោយព្រៃខ្វះការថែទាំជួសជុលគួរឲ្យសោកស្ដាយនៅខាងមុខព្រះវិហារបែកខាងជើងមានសំណង់គ្រឹះដ៏ធំនិងខ្ពស់មួយស្ថិតក្នុងកំពង់សាំងសង់នៅឡើយគឺជាសំណង់សម្រាប់តម្កល់រូបចម្លាក់ព្រះសិអាមេត្រីដែលនឹងមានរចនាដោយដំបូលបោះស្បុកគ្រប់ពីលើតាមគំនូរប្លង់សំណង់មួយនេះនឹងមានកម្ពស់ផុតពីដីប្រហែលជាង20ម៉ែត្រចំណែកនៅខាងមុខព្រះវិហារបែកខាងត្បូងវិញមានរូបសំណាក់មេទ័ពមួយរូបឈរកាន់លំពែងឈ្មោះថាតាមែនដែលមានរូបសំណាក់សត្វសឹងឈរព័ទ្ធជុំវិញនៅបែកខាងត្បូងចោររបងវត្តជ្រុងខាងលិចមានអគារសង់ថ្មីធំមួយកំពស់ពីរជាន់ត្រូវបានហ៊ុំព័ទ្ធដោយរបងមួយជាន់ទៀតនៅលើក្រោមទ្វារចូលអគារធំនេះមានសរសេរអក្សរដាក់ថាព្រះមហាបរមសត្យមុនីចាត់ដីទូលបាសានក្រោយពេលបានទៅដល់អារាមនេះជាលើកទី1យើងខ្ញុំមានអារម្មណ៍រំភើបផងសង្ងេះសង្ងល់ផងរកថាមិនត្រូវរំភើបគឺដោយសារបានទៅដល់ទីទួលអតីតរាជវាំងខ្មែរកាលពីជិត600ឆ្នាំមុន
ជាពិសេសគឺការបានយកដៃទៅស្ទាបអង្អែលព្រះចតីព្រះបរមរាជាចៅពញាយ៉ាតតែម្ដងរីឯអារម្មណ៍ស្រងេះស្រងោចវិញគឺហេតុអ្វីបានជាទីឋានប្រវត្តិសាស្ត្រដ៏មានតម្លៃមួយនេះហាក់ដូចជាគេកំពុងនាំគ្នាបំភ្លេចចោលអញ្ចឹងវាគួរតែត្រូវបានរៀបចំឲ្យបានស្អាតទាំងសោភ័ណភាពអនាម័យបរិស្ថាននិងទាំងសណ្ដាប់ធ្នាប់សន្តិសុខសុវត្ថិភាពផងដែរដើម្បីទាក់ទាញភ្ញៀវទេសចរជិតឆ្ងាយឲ្យទៅស្គាល់ទូលបាសានដ៏ល្បីល្បាញនេះព្រោះយើងខ្ញុំជឿជាក់ថាពីមុនមកមានជនជាតិខ្មែរយើងមិនច្រើនប៉ុន្មានទេដែលបានមកដល់បានឃើញដោយផ្ទាល់នៅទីទួលប្រវត្តិសាស្ត្រមួយនេះអ្នកខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្រនិងតាមដានទស្សនារបស់អស់លោកលោកស្រីអ្នកនាងកញ្ញានិងសូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Rofa Chem Group ដែលបានលើកស្ទួយនិងថែរក្សារាល់សម្បត្តិវប្បធម៌របស់ជាតិព្រមទាំងសហការផលិតនិងឧបត្ថម្ភកម្មវិធីនេះសូមឲ្យអស់លោកលោកស្រីអ្នកនាងកញ្ញាជួបប្រទះតែនឹងបាតុភូតទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំសូមជម្រាបលានិងសូមសន្យាជួបនៅក្នុងវីដេអូលើក្រោយៗទៀត